ចូលគុំខ្លាចក្នុងការចាប់ដើមមុនគេហើយរត់តែគុំចុះញោមជាមួយនឹងឧបសគ្គយើងត្រូវតែដឹងថាខ្លាញ់រមែងហោះមិនច្រាស់ខ្យល់បើគ្មានខ្យល់ទេខ្លាញ់មិននឹងអាចហោះបានពិតណាស់នៅពេលដែលយើងធ្វើអ្វីមួយថ្មីឬប្លែកដែលយើងមិនធ្លាប់ធ្វើពីមុនមកទេយើងតែងតែមានអារម្មណ៍ភ័យខ្លាចគុំថាឡើយដល់តែឡើងនិយាយជាសាធារណៈចំពោះមុខមនុស្សរាប់ពាន់នាក់គ្រាន់តែចាប់ដើមលេងកីឡាថ្មីណាមួយក៏វាធ្វើឲ្យយើងភ័យដែរហេតុអ្វីបានយើងត្រូវភ័យពីព្រោះថាធ្វើអ្វីមួយដែលថ្មីវាច្រើនតែខុសហើយអ្វីដែលខ្លាចគឺជាកំហុសនឹងឯងប្រសិនបើយើងមានបទពិសោធន៍លើកិច្ចការងារនឹងយើងប្រកាសជាមិនភ័យអ្វីទេពីព្រោះយើងដឹងថាប្រកាសជាច្បាស់ជាអាចធ្វើវាបានមែនតើទៅមនុស្សរាប់រយភាគច្រើនអ្នកគឺមានផ្នែកគំនិតបែបហ្នឹងទាំងអស់ហ្នឹងតែយើងមានវិធីអ្វីដែលធ្វើឲ្យបាត់ភាពភ័យខ្លាចរបស់យើងពិតជាមានឧបមាថាយើងឈឺហើយត្រូវគ្រូពេទ្យក្នុងការឲ្យយើងលេបថ្នាំដល់ល្វីងមួយគ្រាប់ដោយប្រាប់ថាថ្នាំនេះវាល្វីងពិបាកលេបណាស់ប៉ុន្តែឲ្យតែយើងលេបទៅវាជាជំងឺដាច់ប៉ិតតែម្ដងយើងនឹងលេបទោះបីជាវាល្វីងយ៉ាងណាក៏ដោយពីព្រោះយើងចង់ជាយើងច្បាស់ជាសុខចិត្តទ្រាំលេបថ្នាំល្វីងប្រសើរជាងទ្រាំឈឺណាស់ឈឺចាប់ដល់ជំងឺចំពោះរឿងបរាជ័យនិងរឿងជោគជ័យក៏ដូចគ្នាដែរបើយើងមិនទ្រាំទ្រនឹងភាពបរាជ័យពីដំបូងទីទេតើធ្វើម៉េចយើងនឹងអាចដើរទៅដល់ភាពជោគជ័យបានបើខ្លាចក្នុងការចាប់ផ្ដើមចូលសួរខ្លួនឯងថាតើធ្វើអ្វីដែលមិនមានការចាប់ផ្ដើមនោះអ្វីសិតតែមានការចាប់ផ្ដើមហើយចំណាប់ផ្ដើមនេះឯងចំណាប់ការនៃការចាប់ផ្ដើមនេះហើយដែលជាដំណាក់កាលនៃការពិបាកជាងគេប្រសិនបើយើងឆ្លងកាត់ដំណាក់កាលនៃការចាប់ផ្ដើមមានន័យថាយើងអាចជោគជ័យ 50% បាត់ទៅហើយឧទាហរណ៍ការយើងរៀនភាសាខ្មែរកាលពីយើងនៅទូទៅដំណាក់កាលនៃការរៀននឹងវាពិបាកបំផុតគឺការចងចាំព្យញ្ជនៈកខឬក៏ស្រៈទាំងអស់ហ្នឹងឯងហើយដល់ពេលយើងចាំព្យញ្ជនៈនិងស្រៈទាំងអស់យើងអាចរៀនប្រកបពាក្យនឹងបង្កើតប្រយោគបានងាយស្រួលមកទល់ថ្ងៃនេះបើយើងមិនចាប់ផ្ដើមរៀនកខឬក៏យើងបោះបង់ការសិក្សានៅដំណាក់កាលកខយើងច្បាស់ជាមិនអាចអានមិនចេះសរសេរអក្សរខ្មែរបានឡើយកាលពីរៀននៅសាលាយើងក៏ធ្លាប់ចាប់ផ្ដើមធ្វើរឿងពិបាកជាច្រើនទៀតកាលពីយើងនៅក្មេងដូចជាការចាប់ផ្ដើមដើរយើងចាប់ផ្ដើមរត់និងយើងចាប់ផ្ដើមនិយាយយើងចាប់ផ្ដើមជិះកង់ជិះស្គីលាក់នឹងលាក់ឃើញទេតាមពិតយើងធ្លាប់មានការចាប់ផ្ដើមរឿងដែលពិបាកយ៉ាងច្រើនមកហើយកាលពីយើងនៅទូចចុះរឿងអ្វីបានជាយើងធំឡើងយើងបែរជាខ្លាចទៅវិញកាលពីទូចយើងធ្លាប់ខ្លាចថាយើងដើរមិនខើតនិយាយមិនចេញឬក៏មិនចេះដែរឬទេយើងមិនធ្លាប់គិតបែបខ្លាចនឹងទេមែនទេចុះហេតុអ្វីនៅពេលនេះយើងចង់សារភាពស្នេហ៍ប្រាប់នារីម្នាក់តែយើងមិនហ៊ានសារភាពខ្លាចនឹងបដិសេធទៅវិញចុះហេតុអីនៅពេលនេះយើងសុំចៅវាយដំឡើងប្រាក់ខែតែយើងមិនហ៊ានព្រោះខ្លាចចៅវាយមិនព្រមចុះហេតុអីបានជាពេលនេះយើងចាប់ផ្ដើមបើកក្រុមហ៊ុនរកស៊ីតែមិនហ៊ានព្រោះខ្លាចបរាជ័យបើយើងមិនតន់ទាំងចាប់ផ្ដើមផងតែយើងខ្លាចបរាជ័យមុនទៅហើយចូលចាប់ផ្ដើមធ្វើវាទៅលទ្ធផលវានឹងធ្វើពីទីនឹងបើយើងមិនជោគជ័យវាមានតែបរាជ័យតែទោះបីជាលទ្ធផលបែបណាក៏ដោយវាសុទ្ធតែល្អសម្រាប់យើងបើជោគជ័យវាសមតាមបំណងបើបរាជ័យយើងទទួលបានបទពិសោធន៍និងមេរៀនដែលមិនមានបង្រៀននៅក្នុងសាលាប្រសិនបើយើងបានដើរលើផ្លូវខុសនៅថ្ងៃនេះថ្ងៃស្អែកយើងនឹងមិនរកឃើញផ្លូវត្រូវទៀតឡើយរីឯអ្នកខ្លះមិនទាន់បានដើរផ្លូវនេះតែនឹងអាចដើរលើផ្លូវណាមួយនៅពេលដែលយើងដើរលើផ្លូវខុសនេះយើងប្រហែលជារកឃើញផ្លូវត្រូវបាត់ទៅហើយដូច្នេះទើបអ្នកនិពន្ធប្រាប់ថា
ប្រាជ័យកាន់តែលឿនប្រាជ័យកាន់តែញឹកញាប់គឺកាន់តែល្អជារួមមកវិញចូលយើងចាប់ផ្ដើមធ្វើអ្វីៗដែលយើងចង់ធ្វើដោយកុំខ្លាចបរាជ័យឡើយបើខ្លាចបរាជ័យយើងនឹងបាត់ឱកាសនៅភាពជោគជ័យនិងមេរៀនដែលនាំឲ្យយើងទទួលបាននៅភាពជោគជ័យផងដែរ